មហាសតបដ្ឋានសោតឧទេសវរៈអេវំមេសុតាំងខ្ញុំបានស្ដាប់មកយ៉ាងនេះអេកាំងសមយ៉ាងភគវេកោរោសុវិហរតិកម្មាសតមំនាមៈកោរោណាងនិកមោសម័យមួយព្រះមានប្រភិយទ្រង់គង់នៅក្នុងកម្មាសតមៈនិគមរបស់អ្នកកោរោក្នុងដែនកោរោតត្រខោភគវេភិក្ខុអាមន្តេសិភិកវោតេកាព្រះមានប្រភិយទ្រង់គង់នៅក្នុងកម្មាសតមៈនិគមនោះឯងបានត្រាស់ហៅភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយភៈតន្តេតេតេភិក្ខុភគវតោបច្ចៈសោសងភិក្ខុទាំងនោះទទួលព្រះពុទ្ធដីកានៃព្រះមានប្រភិយថាបបិទ្ធព្រះអង្គដ៏ចម្រើនភគវេអេតតៈវោចៈអេកាយណោអាយ៉ាងភិក្ខវេមគ្គោសត្តានាងវិសុទ្ធិយាសោកបរិទេវានាងសមតកមាយៈទុក្ខទោមនស្សានាងអដ្ឋង្គមាយៈញាយសៈអធិកមាយៈនពានៈសៈសច្ឆេកិរិយាយៈយៈតិទាំងចត្តារោសតបដ្ឋានាព្រះមានប្រភិយទ្រង់ត្រាស់យ៉ាងនេះថាមនាភិក្ខុទាំងឡាយផ្លូវគឺសតបដ្ឋានទាំង4នេះជាផ្លូវមូលតែមួយប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធនៃសត្វទាំងឡាយដើម្បីលះបង់នៅសេចក្តីសោកនិងសេចក្តីខ្សឹកខ្សួរដើម្បីរំលត់បងនៅទុក្ខនិងទោមនស្សដើម្បីបាននៅអរិយមគ្គប្រកបដោយអង្គ8ប្រការដើម្បីធ្វើឲ្យជាក់ច្បាស់នៅប្រណិពានកតមេចត្តារោសតបដ្ឋានទាំង4តើអ្វីខ្លះអ៊ិធភិក្ខវេភិក្ខុកាយេកាយានុបស្ស័យវិហរតិអាតាបិសម្បជាណោសតិមាវិនយៈលោកេអបជាទោមនស្សੰមនាភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះពិចារណាឃើញនៅកាយក្នុងកាយជាប្រកដីគ្រប់អិរិយាបថទាំង4មានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីជាគ្រឿងកំណត់កំចាត់បងនៅអបជានិងទោមនស្សក្នុងលោកចេញមួយវេទនាសោវេទនានុបស្ស័យវិហរតិអាតាបិសម្បជាណោសតិមាវិនយៈលោកេអបជាទោមនស្សੰពិចារណាឃើញនៅវេទនាក្នុងវេទនាទាំងឡាយជាប្រកដីគ្រប់អិរិយាបថទាំង4មានជាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីជាគ្រឿងកំណត់កំចាត់បងនៅអបជានិងទោមនស្សក្នុងលោកចេញមួយចិត្តទេចិត្តតានុបស្ស័យវិហរតិអាតាបិសម្បជាណោសតិមាវិនយៈលោកេអបជាទោមនស្សੰពិចារណាឃើញនៅចិត្តក្នុងចិត្តជាប្រកដីគ្រប់អិរិយាបថទាំង4មានជាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីជាគ្រឿងកំណត់កំចាត់បងនៅអបជានិងទោមនស្សក្នុងលោកចេញមួយធម្មេសោធម្មានុបស្ស័យវិហរតិអាតាបិសម្បជាណោសតិមាវិនយៈលោកេអបជាទោមនស្សੰពិចារណាឃើញនៅធម៌ក្នុងធម៌ទាំងឡាយជាប្រកដីគ្រប់អិរិយាបថទាំង4មានជាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីជាគ្រឿងកំណត់កំចាត់បងនៅអបជានិងទោមនស្សក្នុងលោកចេញមួយ។